ាបងស្រីអ្នកលក់នំចុកហ្នឹងគាត់ចង់មានមុខរបរថ្មីអត់ឥឡូវខ្ញុំចង់ដាក់ទីចឹងហ៎ហើយទៅប្រើដើមទុនហ្នឹងប្រហែលទៅបាទគ្រប់ជំរាបសួរទៅកាន់អំពូមីងពុកម៉ែបងប្អូនទាំងអស់គ្នាបាទបាទថ្ងៃនេះដែរគឺខ្ញុំក៏បានជួបនៅបងស្រីម្នាក់ដែលគាត់លក់នំបញ្ចុកបាទហើយខ្ញុំក៏បានមកសួរនាំគាត់បន្តិចដោយមានបងស្រីម្នាក់ដែលគាត់រស់នៅប្រទេសកាណាដាគាត់ចង់សួរទៅកាន់បងស្រីអ្នកលក់នំបញ្ចុកថាតើគាត់ចង់ផ្លាស់ប្ដូរមុខរបរអ្វីអត់បាទដើម្បីឲ្យមានជីវភាពរៀងគាត់មកជានេះបន្តិចចឹងណាចឹងតោះពុកម៉ែបងប្អូនក្នុងភូមិទៅជួបជាមួយខ្ញុំទាំងអស់គ្នាបាទទៅជួបគាត់ជាមួយខ្ញុំទាំងអស់គ្នាបាទសូមអញ្ជើញបាទបាទជម្រាបសួរអំពូមីងពុកម៉ែបងប្អូនបាទថ្ងៃនេះគឺខ្ញុំបានមកជួបមីងលក់នំបញ្ចុកដែលខ្ញុំធ្លាប់ទិញអាទិះនំបញ្ចុកឲ្យគាត់អំពូមីងបាទដែលបងស្រីម្នាក់ដែលគាត់រស់នៅប្រទេសកាណាដាគាត់បានឲ្យខ្ញុំសួរនាំថាបងស្រីអ្នកលក់នំបញ្ចុកហ្នឹងគាត់ចង់មានមុខរបរថ្មីអត់ឥឡូវខ្ញុំបានមកជួបគាត់ហើយបាទមកយ៉ាមីងឲ្យលក់ដាច់ហ៎អត់ដាច់ទេគួរសល់ច្រើនណាសល់ច្រើនណាចាអូហើយសល់ប្រហែលចានសល់5គីឡូចាហើយនំចុកទាំងអស់ប្រហែលគីឡូចុះ5-10គីឡូហ៎ចាអូហើយ5-10គីឡូសល់ដល់5គីឡូដល់5គីឡូហ៎សល់ហ្នឹងហ្មងហ្នឹងដល់30គីឡូចឹងចាខ្ញុំមើលណាសល់សល់ច្រើនដែរហើយធ្វើម៉េចហ៎ចឹងសល់មិនអីណាញ់ទេហើយស្អីលក់បានទៀតអត់ចឹងដល់បានអត់ទូដល់ម៉េចអញ្ចឹងឥឡូវហើយសល់អញ្ចឹងទៅលក់ណាទៀតហើយទៅលក់ដល់ឯមាត់ស្ទឹងណាអូអញ្ចឹងគាត់ធ្វើបញ្ញាលក់អញ្ចឹងខ្ញុំមានការសួរនាំបន្តិចហើយឥឡូវសួរឈ្មោះម្ដងទៀតឈ្មោះអីគេឈ្មោះស្រីទូចបាទអាយុប្រហែលឆ្នាំហើយ42ឆ្នាំណាបងអញ្ចឹងខ្ញុំហៅបងអញ្ចឹងខ្ញុំ41បាទអញ្ចឹងមានបងស្រីម្នាក់ដែលគាត់រស់នៅប្រទេសកាណាដាគាត់ឲ្យខ្ញុំសួរបងស្រីថាឃើញបងស្រីហ្នឹងលក់នំបញ្ចុកលក់អីចឹងមើលទៅឃើញដូចហត់នឿយហើយអញ្ចឹងឥឡូវនេះមុននឹងខ្ញុំសួរនាំបន្តទៀតខ្ញុំសួរពីសុខទុក្ខបាទដើម្បីបង្ហាញពុកម៉ែបងប្អូនម្ដងទៀតបាទអញ្ចឹងបងស្រីមានសុខកំណើតនៅណាដែរបងនៅតនីនៅតនីតនីទូកមាសយើងចាចានៅកពតនៅកពតអញ្ចឹងអត់ដល់អត់ដល់កពតទេត្រឹមតនីត្រឹមសាតនីសាតនីចាហើយរងៃបងស្រីមានបងប្អូនម៉ាណែ4នាក់ប្រុសម៉ាណស្រីម៉ាណប្រុស1ស្រី3ប្រុស1ស្រី3ចាហើយបងជាកូនទីម៉ាណខ្ញុំកូនទី2បងជាកូនទី2ណាចាអូកូនទី2កូនច្បងទី2ហើយកូនបងប្អូនបងនៅសុខកណើតណោះចានៅសុខកណើតបាទហើយឪពុកម្ដាយនៅអត់ចុះនៅអញ្ចឹងឪពុកម្ដាយនៅស្រុកហ៎ចានៅស្រុកឪពុកម្ដាយនៅស្រុកហើយគាត់មានលើកមុនខ្ញុំសួរម្ដងថាឮថាគាត់មានជំងឺអីចាឈឺដល់ពីរគាត់ចាស់ចោលហើយចាអស់8ជាងម៉ែ7ជាង
ចិត្តជាងឲ្យគាត់មានជំងឺអីគេម៉ែអើយមិនដូចអូមកកប្លែគ្រប់តមុខអូមកកប្លែគ្រប់តមុខហើយម៉ានថ្ងៃបានទៅលេងគាត់ម្ឡងបងឯងគាត់ឈឺខ្លាំងទៅគាត់ឈឺខ្លាំងទៅទៅមកទៅមកអញ្ចឹងណាហើយលក់នំបញ្ចុកអឺមួយថ្ងៃចំណេញប៉ុន្មាននំបញ្ចុក 50,000 ទូបើលក់អស់អញ្ចឹងដឹងមិនលក់អស់ចំណេញ 50,000 បើលក់អត់អស់អញ្ចឹងសល់សល់ហើយណាចាព្រួយខ្លួនទៅខាតអីអញ្ចឹងទៅហើយដើរគឺឆ្ងាយដែរពីនេះទៅដល់ណាវិសាដល់ខ្មៅចាក់ដល់សាខ្មៅថ្មីលត់ទៅមកទៅមកតែម្លឹងឯណាចាបាទហើយអញ្ចឹងអឺចិត្តចង់ដូរមុខរបរអីផ្សេងមកទៅចិត្តចិត្តមួយចង់ដែរតែខ្លាចក៏ដូរទៅខ្លាចលក់ដាច់ទៅមិនបងទេបងអីគេតម្លៃបងអីគេខ្ញុំដាក់បងតង់ទីនខែ100បងទីងប់អូលជាលេងតង់ទីនទៀតទៅចាអូអត់ខ្លាចគេបោកទេលេងពួកគ្រូប្រយ័ត្នគេបោកហ្នឹងសម័យនេះដេញងប់អស់ដេញងប់អស់ចាបាទហើយអឺមានអត់មានចិត្តថាចង់ដូរមុខរបរអ្វីផ្សេងទៀតព្រោះបងស្រីគាត់នៅប្រទេសកាណាដាគាត់បានប្រាប់ខ្ញុំថាឲ្យសួរបងឯងមើលចង់ដូរជាមុខរបរអីអត់ហើយបើថាចង់ដូរចង់លក់អីគេហើយទៅលក់នៅណានៅស្រុកបើបានទៅលក់នៅស្រុកក៏ល្អដែរនៅចិត្តឪពុកម្ដាយចាស់ចាស់អត់ច្រើនបើយើងគិតទៅធ្វើតូបអត់សើចច្រើនហើយផ្ទះផ្ទះនៅឈប់សិនផ្ទះនៅនោះផ្ទះនៅផ្លូវជាតិឬក៏ផ្ទះនៅចូលផ្លូវលំផ្ទះនេះមានអត់ផ្លូវលំផ្ទះចូលទៅផ្លូវលំចាផ្ទះចូលទៅផ្លូវលំប៉ុន្តែយើងមានលក់អីបានទេណានោះគេលក់ចាប់ព្រួយអស់លក់បានតែជីជីតែជីបាច់ត្រូវទីថាទីនេះគេចាប់គេតាមណាស់នឹងអាចបានណាចុះឥឡូវបើចិត្តបើចង់ធ្វើអីចុះអូចាប់ពួយតោកទៅជុំទៅដល់អញ្ចឹងចុះកន្លែងគេលក់ចាប់ព្រោះយើងលក់គុយទាវអីទៅលក់បាយស្រូបលក់គុយទាវអីទៅកាន់តែគេចាប់អឺអត់យើងអត់តន់ធ្វើផងយើងមិនដឹងដើរលក់ហើយដើរលក់ពងវាកូនដើរលក់អីយើងមិនដើរលក់ទេយើងអឺធ្វើតូបមួយនៅផ្ទះធ្វើហាងហ្មងធ្វើហាងលក់ហ្មងទៅខ្លាចលក់ដែរបាទអត់ឯងគាត់មានផ្ទះនៅស្រុកបាទខ្លាចលក់អត់ដាច់មិនហោស៊ីកុំខ្លាចមើលបងនៅស្រុកវាលក់អត់ដាច់តែនៅខាងនេះមិនលក់ដាច់បាទអញ្ចឹងបើទៅលក់អាជីអីបងនិយាយហ្នឹងលក់ដាច់ទៅដាច់អញ្ចឹងហើយចំណេញហ៎នេះនឹងទៅខ្ញុំដាច់ព្រោះអីប៉ណ្ណេះលក់ហួសពីផ្ទះហ្នឹងបងណាដល់ខែគេប្រមូលផលហ្នឹងគេឲ្យយើងអញ្ចឹងចាហើយគេជិះពាក់មុនគេជិះពាក់មុនប៉ុន្តែគេអត់បោកទេណាមានតែសាវ៉ាដែរណែលើសំខាន់បងឲ្យចង់ឥឡូវចង់ចង់អត់ចង់ចង់ដាក់ជក់ទីអញ្ចឹងហ៎ចាហើយទៅប្រើដើមទុនអស់ប្រហែលទៅអស់ប្រហែលដែរអស់ប្រហែលអស់ប្រហែលច្រើនហ្នឹងអស់ប្រហែលប្រហែលបើពូខ្ញុំធ្វើតូបលុយចាប់ព្រួយចូល 3,000 ហ្នឹងថាតូបតែមិញថាលក់ជីមិនទៅនិយាយលក់ចាប់ព្រួយយើងដាក់ជីដៃនោះហ្នឹងគួរនិយាយតូបតូបដាក់តូបនឹងប្រក់អីគេបានដោះអស់ដល់3,000គេលក់ជី3គេគេគេយកទៀតនៅបានតូបចេះហងទាំងដើមទាំងអីទាំងតូបនឹងអស់ប្រហែលប៉ុន្មានបាទអញ្ចឹងអស់ប្រហែលប៉ុន្មានបងអស់ប្រហែលប៉ុន្មានបាទយើងទៅលក់អាជីដូចបងចង់លក់អាជីដាក់ស្រូវហ្នឹងឯងជីបាច់ដាក់ស្រូវហ្នឹងឯងអញ្ចឹងចា៎ហើយទៅលក់ហ្នឹងទៅស្រុកហ្នឹងដាច់ទេបងនោះដាច់ពួកគេទៅពាក់ហើយណាមួយបើយើង
បើគេជពាក់ប៉ុន្តែអត់ភ័យតែបាត់ទេណាសំខាន់បងឯងបាននៅចិត្តឪពុកម្ដាយមែនទេឪពុកម្ដាយលឺសូរឪពុកម្ដាយឈឺផងហើយបងឯងត្រឡប់ទៅត្រឡប់មកត្រឡប់ទៅត្រឡប់មកហើយលក់នំបញ្ចុកនេះមួយថ្ងៃចំណេញបាន28,000ហើយតែពេលសល់ទៅតែពេលសល់ទៅរួចខ្លួនហើយខាតហើយបើមិនភ្លៀងទៀតត្រូវតែឡងចង់បាទអញ្ចឹងហើយបើសិនជាបងទៅណោះបាននៅចិត្តឪពុកម្ដាយស្រួលហើយហ្នឹងហើយហើយបងស្រីគាត់បងស្រីគាត់មានចិត្តធម៌ណាតែគាត់ឃើញបងរៀងមៀតទូចល្អិតចឹងហើយលែកនំបញ្ចុកចឹងហើយកាលពីមុនខ្ញុំក៏បានប្រូបនំបញ្ចុកគាត់តែចឹងអ៊ំពូមីងទៅខាងអាមេរិកនោះគាត់ឃើញគាត់អាណិតគាត់ឲ្យថវិកាមកខ្ញុំទៅទិញអាទៀននេះបាទអាទៀននេះខ្ញុំឲ្យគាត់បាទបដូរពីការរែកធ្ងន់ហ្នឹងឥឡូវមករុញរុញស្រួលវិញហើយស្អាតបាទបាទអីចឹងសុបាយចិត្តទេតាំងពីបានអាទិត្យហ្នឹងមកបងបែរហើយបាទហើយដូចថាលឿនជាងមុនណាចាបាត់ឈឺខ្លួនទៀតបាទហ្នឹងហើយអញ្ចឹងគោលដៅគោលម្ដងរបស់បងគឺចង់ទៅស្រុកទៅលក់ជីហ្នឹងតែបាននៅចិត្តឪពុកម្ដាយឈឺណោះមើលថែគាត់ណោះហ្នឹងហើយមិនអីទេបងអញ្ចឹងចាំខ្ញុំទៅជំរាបចាំខ្ញុំទៅជម្រាបបងស្រីដែលគាត់ជាម្ចាស់ថាវិការណាបងបាទតាមតែបងនិយាយអញ្ចឹងណាបាទគាត់ឆ្លោយយ៉ាងណាទៀតចាំខ្ញុំជួយប្រាប់បងបន្តទៀតណាបាទអញ្ចឹងអញ្ជើញចុះបងអញ្ជើញទៅលក់ចុះបាទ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 ចាំពុកម៉ែបងប្អូនបាទដោយសារគាត់ដល់ម៉ោងទៅលក់ហើយដល់ម៉ោងទៅលក់ហើយណាមួយគាត់លក់អត់ទាន់អស់ទេនៅសល់ប្រហែល5គីឡូទៀតបាទអញ្ចឹងអាយណាមួយខ្ញុំក៏ឆ្លៀតមកសួរគាត់ដោយសារបងស្រីគាត់ឲ្យសួរបាទហើយចាំទឿហើយទឿហើយចាំទឿអំពុមីងពុកម៉ែបងប្អូនបាទដោយពុកម៉ែបងប្អូនក៏បានធ្លាប់ស្គាល់បងស្រីទូចដែលគាត់ជាអ្នកលក់នំបញ្ចុកបាទកាលពីមុននោះដោយបងប្រុសម៉ៃកូដែលគាត់នឹងបងស្រីសំណាមុំបងយេនជាបាទនឹងរូបទាំងអ្នកម្ដាយគុណប្រាក់ពីតេម៉ាបាទរូបទាំងបងសំណាងមុខនិងបងសំណាក់មុខដែលគាត់បានចូលស្ថាបិកាផ្ញើរយៈខ្ញុំដើម្បីយកមកទិញជាទៅផ្ទះនំបញ្ចុកបាទដើម្បីជួយទៅដល់បងស្រីទូចដែលគាត់ជាអ្នកលក់នំបញ្ចុកនោះពុកម៉ែបងប្អូនបាទឥឡូវនេះគឺមានបងស្រីម្នាក់ដែលគាត់រស់នៅប្រទេសកាណាដាបាទដែលគាត់ឃើញដូច្នេះគាត់មានចិត្តអាណិតដល់បងស្រីទូចបាទរូបរាងគាត់រាងទូចពុកម៉ែបងប្អូនទូចល្អិតមែនទែនហើយពីមុនគាត់ជាអ្នករែកនំបញ្ចុកអំរែកទេបាទនៅពេលនោះគឺធ្ងន់មែនទែនខ្ញុំឃើញគាត់រែកតាមដងផ្លូវឯងធ្ងន់ណាស់អញ្ចឹងក៏បងមៃកូ
គាត់មានចិត្តអាណិតក៏គាត់ជួយទិញជារទេះនេះឲ្យទៅបងស្រីបាទបងស្រីដែលនៅប្រទេសកាណាដាគាត់មានចិត្តអាណិតទៅដល់បងស្រីទូចអ្នកលោកនំចុកនេះគាត់ឲ្យខ្ញុំសួរថាតើគាត់ចង់បដូរជាមុខរបរអ្វីអត់បាទតាមគាត់ជួលផ្ទះគេអ៊ំពូមីងបាទគាត់ជួលផ្ទះគេរស់នៅទេហើយគាត់ដើរលក់នំចុកនៅទីក្រុងតាខ្មៅនេះបាទគាត់ឃើញថាគាត់ដើរលក់ចម្ងាយឆ្ងាយដែរពីតាខ្មៅថ្មីទៅតាខ្មៅចាស់អញ្ចឹងណាបាទហើយសុខកំណត់គាត់នោះគឺទៅខេត្តកពតនៅខាងខេត្តកពតឯនោះទេដោយគាត់បានរៀបរាប់ខាងលើនេះអំបញ្ញមិញហើយអំពូមីងបាទបាទហើយក៏គោលម្ដងគាត់គឺគាត់និយាយមិញគឺថាគាត់ចង់លក់ជាជីបាទលក់ជីដើម្បីបានគេយកតបាច់នៅស្រែអីហ្នឹងបងប្អូនបាទអញ្ចឹងត្រូវចំណាយតាមទុននោះរៀងច្រើនដែរអញ្ចឹងណាបាទប៉ុន្តែណាមួយបងស្រីគាត់ចង់ជួយហ្នឹងគឺគាត់ចង់ជួយឲ្យបងស្រីទូចហ្នឹងគាត់ទៅលក់មានមុខរបរនៅផ្ទះដើម្បីឲ្យបានជួយមើលឪពុកម្ដាយចាស់ចាស់ជរានោះហើយលើថាមានជំងឺផងបាទអញ្ចឹងហើយបានបងស្រីអាណិតគាត់ឲ្យខ្ញុំបាននេះជួយទៅកាន់គាត់ថាគាត់ចង់បដូរមុខរបរឬយ៉ាងណាអញ្ចឹងណាឥឡូវនេះគាត់ថាគាត់ចង់បដូរតែគាត់ចង់លក់ជាជីដោយគាត់បានជំរាបអំបញ្ញមិញហ្នឹងជីដាក់ស្រែពុកម៉ែបងប្អូនប៉ុន្តែមុខរបរនោះគឺត្រូវប្រើចំណាយដើមទុនច្រើនគួរសមដែរអញ្ចឹងខ្ញុំនឹងទៅជំរាបជូនទៅដល់បងស្រីដែលគាត់ចង់ចិត្តចង់ជួយនោះតាមដែលអ្វីដែលគាត់រៀបរាប់ចាំមើលថាបានចម្លើយយ៉ាងណានោះគឺខ្ញុំនឹងទៅប្រាប់គាត់ម្ដងទៀតអំពូមីងបាទបាទហ្នឹងហើយចុងក្រោយនេះខ្ញុំក៏សូមអរគុណពុកម៉ែបងប្អូនទាំងអស់ដែលកំពុងទស្សនានៃវីដេអូនេះផងបាទបាទនឹងគោរពជូនពរឲ្យមានសុខភាពល្អសុខភាពមង្គលទាំងអស់គ្នាបាទហើយខ្ញុំបាទរវត្តសូមអរគុណសូមជម្រាបលាបាទជួបគ្នានៅវីដេអូក្រោយទៀតបាទសូមអរគុណបាទ